និទានខ្មែររឿងការចែករំលែករបស់សត្វតោសត្វតោមួយក្បាលបានចេញទៅចាប់សត្វជាមួយកញ្ជ្រោងឆ្កែព្រៃនិងចចកពួកវាខំស្វាស្វែងរកចំណីនៅទីបំផុតក៏ប្រទះឃើញក្តាន់ឈ្មោះមួយក្បាលដោយចៃដន្យរំពេចនោះពួកវាក៏លោតសង្គ្រប់យកជីវិតក្តាន់តែម្ដងទៅក្រោយមកវាក៏យកក្តាន់មួយក្បាលនោះមកចែករំលែកគ្នាតោករហឹងរួចពោឡើងចុះហែកសាច់ក្តាន់នេះជា4ចំណែកពួកវាក៏នាំគ្នាធ្វើតាមសម្ដីតោដោយពន្លាត់ស្បែកក្តាន់រួចយកមកចែកជា4ចំណែកតោឈរនៅចំពីមុខសាច់ក្តាន់ទាំង4ចំណែករួចនិយាយឡើងទៀតមួយចំណែកដំបូងជារបស់ខ្ញុំក្នុងនាមជាស្ដេចសត្វសាហាវចំណែកទី2ជារបស់ខ្ញុំក្នុងនាមជាអាញាកណ្ដាលចំណែកទី3ក៏ជាចំណែករបស់ខ្ញុំដែរចំណែកកម្លាំងតាមចាប់រីឯចំណែកចុងក្រោយក៏ជារបស់ខ្ញុំដែរខ្ញុំដូចជាចង់ឃើញណាស់ថាតើនរណាមួយហ៊ានមកពំយកសាច់នេះទៅវិញនោះសត្វកញ្ជ្រោងបានត្រឹមតែរអ៊ូម្នាក់ឯងរួចដើរយ៉ាងអស់សង្ឃឹមគំនិតអប់រំគឺ1កុំប្រើអំណាចគៀបសង្កត់អ្នកទូចតាច2ចូលគុំហ៊ុនជាមួយមនុស្សកំណាច់3កុំអងអាចបានតែជាមួយអ្នកទន់ខ្សោយ